เรื่องจ่อจ่อจีอัตบอดเรื่องนิตินดอกซองจังปีสุเพิร์ดประจมเรื่องเปล่งขมายเพี้ยมวยกาลปีเปล่งนี้มิ้นจะเจาะตราวทมมวยดอลคายลมหายវាដើររកត្រពាំងបឹងបួរដែលរៀងទឹកដើម្បីចាប់ត្រីស៊ីលុះទៅដល់ត្រពាំងមួយរៀងទឹកអស់នៅសល់តែប្រឡងមួយឃើញសពតែភក់មានត្រីកំពឹសបង្កងក្តាមជាច្រើនណាស់ចចកឃើញហើយមានចិត្តត្រេកអររីករាយគិតថាយីថ្ងៃនេះអញមានលៀបធំណាស់ជាលៀបចម្លែកជាងសពថ្ងៃឯកំពឹសមានប្រាជ្ញាឬចចកពលដូច្នោះហើយក៏និយាយលួងលោមចចកថាយើងទាំងអស់គ្នាសុទ្ធតែជាចំណីបងចចកឯងទាំងអស់ហើយប៉ុន្តែយើងប្រឡាក់ភក់ណាស់បងឯងស៊ីយើងទាំងភក់ដូច្នេះมันឆ្ងាញ់ពិសាទេណាបងបាទអញ្ចឹងតើយើងគួរធ្វើដូចម្តេចទៅបងចចកឯងយកយើងទៅលាងទឹកឲ្យជ្រះស្អាតហើយសំស៊ីនោះទៅឆ្ងាញ់ពិសាណាហើយធ្វើដូចនេះទៅនឹងយកពួកឯងទៅលាងទឹកឲ្យបានបើច្រើនដល់ម្លឹងនោះបងចចកកំប្រួយចិត្តខ្ញុំធានាកាត់ឲ្យបងបានស្រួលប៉ុន្តែបងឯងត្រូវតែតាមខ្ញុំឲ្យតែយើងបានស៊ីពួកឯងឲ្យយើងធ្វើអ្វីក៏យើងធ្វើតាមទាំងអស់បាទដូច្នេះចូលបងឯងមកដេកនៅនេះក្នុងភក់នេះហើយយើងទាំងអស់គ្នានឹងបានតោងខំរោមបងឯងបងឯងនាំយើងរកស្ទឹងបឹងបួរឯណាមានទឹកថ្លាច្រើនបងឯងលាងយើងឲ្យស្អាតទៅហើយសឹមបងឯងស៊ីឲ្យឆ្ងាញ់ពិសាតាមចិត្តចុះអាចចកជាសត្វល្មោបហើយល្ងង់ក៏ធ្វើតាមពាក្យកំពឹសកំពឹសនឹងត្រីបបួលគ្នាតោងរោមចចកទៅលុះទៅដល់បឹងមួយធំវែងមានទឹកថ្លាល្អចចកដើរចុះទៅក្នុងទឹកអស់ត្រីនៅកំពឹសលោតចូលទៅក្នុងទឹកបឹងហើយប្រាប់ថាណែបងចចកបងឯងទៅជញ្ជូនពួកយើងមកឲ្យអស់សិនមកសំស៊ីឲ្យឆ្អែតតែម្ដងយើងនៅចាំបងនៅទីនេះណាចចកក៏ទៅជញ្ជូនត្រីនៅកំពឹសមកលុះត្រាតែអស់ពីត្រពាំងនោះពួកត្រីកំពឹសក្តាមខ្ចង់ដឹងថាចចកជញ្ជូនអស់ហើយក៏នាំគ្នាមួយក្នុងទឹកជ្រៅបាត់អស់ឯចចកដឹងថាកំពឹសបញ្ឆោតដូច្នោះហើយខឹងណាស់ដើរទៅបបួលសត្វធំតូចដំរីរមីខ្លាគ្រប់សត្វទាំងអស់មានទាំងពស់ថ្លាន់ពស់ធំពស់តូចបបួលគ្នាមកបាច់ទឹកបឹងនោះឲ្យរីងនិងបានចាប់ត្រីក្នុងបឹងនោះស៊ីឲ្យអស់ចចកបានឲ្យពស់ថ្លាន់ធ្វើជាទំនប់ទឹកអស់សត្វឯទៀតក៏បបួលគ្នាបាច់សត្វក្នុងបឹងដឹងថាចចកបបួលគ្នាបាច់ទឹកឲ្យរៀងទាំងបឹងភ័យណាស់ក៏គិតគ្នាថាឆ្លាប់ហើយតើត្រូវធ្វើយ៉ាងណាសត្វទាំងអស់នោះមកភ័យបាច់ទឹកស្អាតណាតើធ្វើយ៉ាងម៉េចទៅមែនណៃមែនហើយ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 តើយើងត្រូវធ្វើដូចម្តេចទៅបងអើយឥឡូវពួកសត្វទាំងអស់នាំគ្នាបាច់ទឹកអស់ហើយបងកាលនោះត្រីក្រាញ់ឆ្លើយថាអឺខ្ញុំឮគេនិយាយថាបងសុភីទុនសាយជាអ្នកមានប្រាជ្ញា
ចេះដោះទុកមនុស្សសត្វផងជាច្រើនណាស់បាទដូច្នោះខ្ញុំនឹងទៅពឹងបងសុភាទុនសាយឲ្យមកជួយដោះទុកពួកយើងពួកត្រីគិតគ្នាហើយក៏ប្រាត្រីក្រាញ់ឲ្យទៅអញ្ជើញសុភាទុនសាយត្រីក្រាញ់ប្រឹងនៅនាលទៅលុះដល់ត្រូវថ្ងៃក្រៀមស្កាអស់ដល់យប់សុភាទុនសាយចេញមករកស៊ីបានឃើញត្រីក្រាញ់នៅនាលដូច្នោះក៏សួរថាបងត្រីក្រាញ់ទៅណាហ្នឹងបងសុភាទុនសាយអើយអាណិតខ្ញុំផងត្បិតត្រីទាំងអស់នៅក្នុងបឹងគេប្រាខ្ញុំឲ្យអញ្ជើញបងសុភាទៅត្បិតលឺតែមនុស្សនិយាយថាបងជាអ្នកមានប្រាជ្ញាចេះកាត់សេចក្តីដោះទុកគេបើអ្នកណាកាត់ទុកបងតែងទៅជួយដោះទុកគេមិនដែលខានឥឡូវមានដំរីក្របីគោរមាំងរមាសជ្រូកពស់ធំពស់តូចទាំងសត្វហើរគឺកុកក្រៀលតុងទុំក្អែកទឹកប្រវឹកទាំងប៉ុន្មានបានបបួលគ្នាមកបាច់ទឹកបឹងឲ្យរីងនិងបានចាប់ត្រីអណ្ដើកកន្ធាយស៊ីជាចំណីឲ្យអស់ពីក្នុងបឹងនេះអើបងអើយគេឲ្យពស់ថ្លាន់ពស់ធំពស់តូចធ្វើជាទំនប់ទឹកទប់បឹងនោះឯងបាទដូច្នោះបងសុភាទុនសាយអណិតដោះទុកបងប្អូនខ្ញុំផងឲ្យបានរួចពីភ័យម្ដងនេះនឹងបានល្បីគេឈ្មោះតទៅអស់យើងនឹងតបគុណបងសុភាទុនសាយឯងយើងមិនភ្លេចគុណដរាបអស់ជីវិតណាបងបងត្រីក្រាញ់ទៅមុនចុះណាទៅប្រាប់បងប្អូនកុំឲ្យផិតភ័យចាំខ្ញុំទៅជួយដោះស្រាយកុំឲ្យបារម្ភឡើយត្រីក្រាញ់មានចិត្តត្រេកអរជាខ្លាំងដោយសុភាទុនសាយទទួលយកពាក្យអង្វររបស់ខ្លួនហើយសន្យាថានឹងជួយត្រីក្រាញ់ក៏ត្រឡប់ទៅវិញទាំងរាត្រីឯទុនសាយលុះព្រឹកប្រហៀមឡើងនៅមាត់បឹងឃើញអស់សត្វកំពុងតែបាច់ទឹកក៏យកស្លឹកឈើដែលដង្កូវស៊ីធ្លុះធ្លុះមកធ្វើជាសម្បត់ហើយស្រែកទៅកាន់សត្វទាំងអស់នោះថាណែបងប្អូនទាំងអស់គ្នាចាំស្ដាប់ខ្ញុំត្បិតព្រះអិនឲ្យខ្ញុំនាំសម្បត្តិមកប្រាប់អ្នកគ្រប់គ្នាថាព្រះអិនលោកនឹងមកកាច់ជើងត្រំប្រមុំជើងអកកាត់ក្បាលចចកដកភ្លុកដំរីសអស់សត្វឬថាសម្បត្តិព្រះអិនដូច្នោះក៏ភ័យណាស់ផ្អើលបើជន់លើគ្នាដំរីក្របីរមាសរមាំងស្ទុះបើទៅជន់លើពស់ថ្លាន់ជាទំនប់ដាច់ខ្លួនជាពីរជាបីកំណាត់ធ្លីទំនប់ទឹកស្លាប់អស់សត្វទាំងនោះក៏នៅជាចំណីត្រីវិញតាំងពីថ្ងៃនោះមកអស់សត្វទាំងពួងកោតខ្លាចប្រាជ្ញាសុភាទុនសាយហើយចាត់ទុកសុភាទុនសាយជាគ្រូបាអាចារ្យទាំងអស់គ្នា